ភាពលើកយកនៅធម៌ដែលគាត់បីពិចារណាគឺថាសេចក្តីស្លាប់គឺជាមរតករបស់ជីវិតនឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់បងប្អូនទាំងអស់គ្នាចឹងដែរបងមកសម្ដែងនេះព្រោះភ័យរឿងសេចក្តីស្លាប់ហ្នឹងតែអ្វីដែលសំខាន់គឺយើងត្រូវពិចារណាទាំងអស់គ្នាក្នុងជីវិតនៃការរស់នៅប្រចាំថ្ងៃរបស់កណ្ដាលកូនចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបហ្នឹងត្រូវគិតថាការស្លាប់របស់សត្វលោកយើងនឹងមានជាប្រចាំចឹងបានលោកសម្ដែងនៅក្នុងធម៌ហ្នឹងគឺសាវៈលោកពលថាមជ្ឈណោសង្ករណដ្ឋេលញ្ញគាហោនវិជ្ជតិយុទ្ធាងណដ្ឋេចយោណដ្ឋេសពេមជ្ឈបរាយណាលោកសម្ដែងថាមជ្ឈណោសង្ករណដ្ឋេហ្នឹងគឺថាសត្វលោកមិនអាចគេចផុតអំពីសេចក្តីស្លាប់បានទេអញ្ចឹងបានយើងទាំងអស់គ្នាប្រឹងប្រែងចង់រត់គេចអ្នកខ្លះទៅគឺថាមានទ្រព្យសម្បត្តិច្រើនអញ្ចឹងទៅទៅព្យាបាលនៅសិង្ហបុរីនៅអូស្ត្រាលីនៅអាមេរិកអីចឹងទៅគឺតាមលទ្ធភាពនឹងញាតិញោមខ្លះមានកូនចៅច្រើនទៅគាត់បញ្ជូនទៅទៅម៉ែឪឈឺគឺបញ្ជូនទៅក្រៅអស់ហើយថាដើម្បីថាចង់គេចផុតអំពីសេចក្តីស្លាប់ប៉ុន្តែជីវិតរបស់យើងទាំងអស់គ្នានឹងមិនអាចគេចផុតបានទេទោះបីជាទៅណាក៏ដោយនៅក្នុងដែនដីនៅក្នុងពិភពលោកយើងទាំងមូលនេះมันមានទីកន្លែងណាមួយដែលអាចរត់ឲ្យផុតអំពីសេចក្តីស្លាប់បានដែរណានេះគឺជាចំណុចទី1ដែលយើងក៏បីពិចារណាបើហើយចំណុចទី2លញ្ញគាហោនវិជ្ជតិសត្វលោកនឹងមិនអាចយកសំណោកទៅសោកជាមួយនឹងម៉ាច់ជរាជបានទេណាបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ត្រូវគិតពិចារណាដែរណាយើងសប្បាយរីករាយទៅភ្លើតទៅនៅក្នុងជីវិតទៅស្វែងនៅក្នុងជីវិតស្វែងនៅក្នុងទ្រព្យសម្បត្តិស្វែងនៅក្នុងភាពមុខមាត់ពងខ្ពស់អីចឹងទៅដល់អញ្ចឹងវាផ្លេចអំពីសេចក្តីស្លាប់ហើយយើងគិតថាយើងមានទ្រព្យសម្បត្តិគ្រប់បែបយ៉ាងយើងអាចយកទៅធានារ៉ាប់រងជីវិតយើងនឹងមិនឲ្យស្លាប់បានតែតាមការពិតអត់ទេណាมันអាចយកសំណោកมันអាចយកមាសប្រាក់តោះសម្បត្តិដែលយើងមានលុយឡានទាំងអស់ហ្នឹងយកទៅសុំបកថាអូយសុំលោកមច្ចរាជទុកជីវិតឲ្យខ្ញុំមួយទៅបានហើយអញ្ចឹងសួរថាបានទេអត់ទេលោកមច្ចរាជនេះឯងមិនបានយកសំណោកអំពីយើងទេគឺកាត់ក្តីដោយយុត្តិធម៌បំផុតនឹងគឺត្រូវដល់ពេលសម្លាប់យើងគឺសម្លាប់ហើយអញ្ចឹងគឺយើងត្រូវស្លាប់ទាំងចាស់ទាំងក្មេងឃើញនៅក្នុងពិភពលោកយើងហ្នឹងមាននរណាមួយដែលគេចផុតហើយមាននរណាមួយយកទ្រព្យសម្បត្តិហ្នឹងទៅអះអាងទៅនីថាកុំឲ្យស្លាប់បានអត់មានទេអញ្ចឹងជាបទពិចារណាដែរប៉ុណ្ណានឹងហើយចំណុចទី3លោកសម្ដែងថាយុទ្ធាងណដ្ឋិសត្វលោកហ្នឹងមិនអាចតយុទ្ធវាយអីជាមួយមច្ចុបានទេបើយើងឃើញមុខទល់មុខដូចគ្នាដូចអ្នកបដាលអីចឹងទៅវាយគ្នាអីឬក៏ដេញកាប់ដេញអីតែយើងមើលអត់ឃើញផងហ្នឹងអញ្ចឹងសេនានៃមច្ចរាជហ្នឹងគឺនៅជុំវិញយើងទាំងអស់ហ្នឹងយើងមិនដឹងទៅវាយតបយ៉ាងម៉េចជាមួយមច្ចរាជបានទេហើយដល់ទី4យុទ្ធាងណដ្ឋិមិញទី3យុទ្ធាងណដ្ឋិដល់ទី4ជាយោណដ្ឋិសត្វលោកមិនអាចយកជ័យជំនះជាមួយមច្ចរាជបានទេមើលពិភពលោកយើងទាំងមូលអ្នកមានកំភ្លើងដូចជាអាមេរិកដូចជាអីហ្នឹងខំប្រឹងផលិតកំភ្លើងទំនើបថាយកទៅណាយកទៅច្បាំងគ្នាជាមួយមនុស្សនឹងមនុស្សហ្នឹងប៉ុន្តែសួរថាអ្នកដែលខ្លាំងទាំងអស់ហ្នឹងយកទៅច្បាំងមួយមច្ចរាជបានទេយកជ័យជំនះបានអត់ទេទីបំផុតទៅគឺសត្វលោកនឹងត្រូវចាញ់នៅមច្ចរាជទាំងអស់អញ្ចឹងបានលោកសំដែងថាសត្វពេលមច្ចុបរាយណានឹងសត្វលោកសត្វតែជាអ្នកចាចាញ់នៅមច្ចរាជទាំងអស់នេះឯងដែលជាបបពិចារណាសម្រាប់ឲ្យយើងនឹងមានស្មារតីកុំចេះតែប្រឹងប្រែងធ្វើនៅអំពើបាបប្រឹងប្រែងធ្វើសេចក្តីល្អខ្លះទៅតាន់ជីវិតដែលកំពុងរស់នៅនៅពេលដែលយើងស្លាប់ទៅយើងបានបនបានកុសលនឹងទៅជាមួយរបស់យើងឡើយស្ពេសប្រហែសយើងអត់បានពិចារណាតែក្តីស្លាប់ម្ដងទៅទៅទេតែម្ដងតែយើងអត់មានអីជួយរៀបរៀងយើងបានទេញាតិមិត្តបងប្អូនកូនជាទីស្រឡាញ់មិត្តដាបិតាជាទីស្រឡាញ់មាសប្រាក់ជាទីស្រឡាញ់នឹងគឺថាបានត្រឹមតែជួយយើងទៅប៉ែតបានជូនយើងត្រូវទៅទីបច្ឆាទៅកន្លែងកប់ទៅកន្លែងដុតទៅប៉ុណ្ណឹងទេទីបំផុតទៅយើងទៅតែឯងអញ្ចឹងអ្វីដែលយើងត្រូវសំខាន់គឺធ្វើបុណ្យកុសលខ្លះដើម្បីបានជាទីពឹងអញ្ចឹងសូមអនុមោទនា